សមត្ថកិច្ចបង្ក្រាបបានសាច់ក្រកជាង400គីឡូក្រាមនិងសត្វចង្រិតជិត1តោនខណៈឈ្មួញនាំចូលពីប្រទេសជិតខាង។ កម្លាំងការិយាល័យនគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចសហការជាមួយនាយកដ្ឋានការពារអ្នកប្រើប្រាស់កិច្ចការប្រកួតប្រជែងនិងបង្ក្រាបការក្លែងបន្លំឬហៅកាត់ថាកបបរាជធានីភ្នំពេញធ្វើការបង្ក្រាបសាច់ក្រកចំនួន9កេសស្មើនឹង450គីឡូក្រាមនិងសត្វចង្រិតដូងចំនួន10កេសស្មើនឹង400គីឡូក្រាមនិងចង្រិតធម្មតាចំនួន11កេសស្មើនឹង550គីឡូក្រាមដែលខូចគុណភាពសរុបចំនួន30កេសស្មើនឹង1400គីឡូក្រាម។ ប្រតិបត្តិការបង្ក្រាបនេះបានធ្វើឡើងនៅថ្ងៃទី21ខែមេសាឆ្នាំ2025ដោយកម្លាំងការិយាល័យនគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចដឹកនាំបង្ក្រាបដោយលោកវរៈសេនីយ៍ឯកយឹមសុជាតិនាយការិយាល័យនគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចសហការជាមួយកបបរាជធានីភ្នំពេញដែលគ្មានឯកសារបញ្ជាក់ពីប្រភពច្បាស់លាស់និងមិនអនុលោមភាពតាមផ្នែកបន្ទាត់ឋានព័ត៌មានលក្ខខណ្ឌតម្រូវម្ហូបអាហារដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋជាអ្នកប្រើប្រាស់។ លោកវរៈសេនីយ៍តូម៉ៅសុទ្ធាគុណនាយរងការិយាល័យនគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចបានឲ្យដឹងថាមន្ត្រីជំនាញបានតាមដានស្រាវជ្រាវបង្ក្រាបការនាំចូលនៅផលិតផលខូចគុណភាពទាំងនេះដែលឈ្មួញដឹកតាមរថយន្តម៉ាកសាំយ៉ុងមកពីប្រទេសថៃមកចែកចាយនៅរាជធានីភ្នំពេញ។ បច្ចុប្បន្នកម្លាំងការិយាល័យនគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចនិងកបបរាជធានីភ្នំពេញកំពុងបន្តនីតិវិធីយកទៅបំផ្លាញចោល។ លោកឧត្តមសេនីយ៍ឯកជួននរិនអគ្គស្នងការរងនិងជាស្នងការនគរបាលរាជធានីភ្នំពេញក៏បានអំពាវនាវដល់សមត្ថកិច្ចពាក់ព័ន្ធចូលរួមទប់ស្កាត់រាល់បទល្មើសនាំចូលម្ហូបអាហារធ្វើឲ្យប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋជាអ្នកប្រើប្រាស់។ ទន្ទឹមនេះកម្លាំងជំនាញបន្តស្រាវជ្រាវស៊ើបអង្កេតបង្ក្រាបនាំចូលផលិតផលគ្មានគុណភាពគ្មានសុវត្ថិភាពដែលប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋ។ នាំមកជូនដោយហាងចែវិចលក់គ្រឿងកាឡៃកាបូបស្បែកជើងនិងនាឡិកាដៃគ្រប់ប្រភេទបើអស់លោកលោកស្រីអ្នកនាងកញ្ញាចាប់អារម្មណ៍សូមទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ089 74 00 46 096 85 28 883ឬក៏ទៅដល់ទីតាំងផ្ទាល់ដែលមានអាសយដ្ឋាននៅផ្សារអូអំបិលក្រុងសិរីសោភ័ណ្ឌខេត្តបន្ទាយមានជ័យ។ នាំមកជូនដោយទឹកពិសាបរិសុទ្ធ CPHN ជាទឹកបរិសុទ្ធមានរសជាតិឆ្ងាញ់ត្រជាក់ចូលចិត្តដិតអារម្មណ៍ជាកម្មសិទ្ធិរបស់សហគ្រាស CPHN មានដាក់លក់ទូទាំង25រាជធានីខេត្តហើយបោះឲ្យលោកលោកស្រីអ្នកនាងកញ្ញាមានចំណាប់អារម្មណ៍សូមទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ012 90 39 22 086 21 26 71។ តើលោកអ្នកកំពុងតែស្វែងរកសាលាដែលប្រកបដោយគុណភាពដើម្បីទៅធ្វើការនៅប្រទេសកូរ៉េមែនទេគ្មានលទ្ធភាពបង់ថ្លៃសាលាចំណាយលើកន្លែងស្នាក់នៅចំណាយសម្បត្តិយន្តហោះនិងចំណាយលើឯកសារផ្សេងៗមែនឬទេសូមបងប្អូនអស់បារម្ភសាលាបណ្ដុះបណ្ដាលភាសាកូរ៉េវិសាលភាពអាចសម្រេចក្តីសុបិនជូនលោកអ្នកបានសាលាមានគ្រូជំនាញនិងបទពិសោធន៍ច្រើនឆ្នាំសិក្សារយៈពេលខ្លីឆាប់ចេះឆាប់យល់ធានាប្រឡងជាប់100%លោកអ្នកទទួលបានកញ្ចប់ការចំណាយទាំងស្រុងកន្លែងស្នាក់នៅសម្ភារៈសិក្សានិងការបណ្ដុះបណ្ដាលពេញម៉ោងរហូតបានប្រឡងជាប់និងបានទៅធ្វើការនៅប្រទេសកូរ៉េរៀនរហូតប្រឡងជាប់មិនកំណត់រយៈពេលសូមតាក់ទងមកសាលាវិសាលភាពទាំង3សាខាឥឡូវនេះ។